បាទសួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់channel របស់ខ្ញុំបាទទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានគោលបទពិសោធន៍មួយដើម្បីចែកចាយដល់បងប្អូនទាំងអស់គ្នាដែរបាទអញ្ចឹងគឺមិនមានអ្វីជាធំដុំនោះទេគាត់ថាយើងស្គាល់អំពីwebsite 5ដែលយើងអាចបង្កើត website លក្ខណៈ free ជាលក្ខណៈជារៀងរហូតដោយមិនចាំបាច់បង់លុយហើយយើងបង្កើត website នោះដើម្បីបងប្អូនគឺដើម្បីធ្វើជាឯកសារឬក៏ធ្វើជាលក្ខណៈរកស៊ីឬក៏ការងារឬក៏ដើម្បីបង្ហាញអ្វីមួយដែលយើងចង់បង្ហាញទៅគេបងប្អូនហើយក៏យើងអាចមានឱកាសក្នុងការដាក់ពាណិជ្ជកម្មដើម្បីបានលុយបន្តិចបន្តួចពី website ហ្នឹងផងដែរបាទអញ្ចឹង website ទាំង5នោះគឺដូចបងប្អូនបានឃើញស្រាប់ហើយអញ្ចឹងគឺទី1គឺគេហៅថា Weebly ហើយ Weebly ទី2នោះគឺ Website ទី3នោះគឺ Blogger របស់ Google ហើយទី4នោះគឺ WordPress ហើយនឹងទី5គឺ Jimdo ឬក៏ Jimdo ចឹង website ទាំង5នេះគឺយើងអាចបង្កើតបានទាំងអស់គ្នាដោយមិនចាំបាច់បង់លុយទេបាទប៉ុន្តែអ្វីដែលសំខាន់នោះគឺអាស្រ័យទៅលើបងប្អូនដែលចង់បានមួយណាអញ្ចឹងបងប្អូនអាចជ្រើសរើសបានដោយខ្លួនឯងហើយខ្ញុំនឹងមានជាលក្ខណៈ links នៅខាងក្រោម description របស់ខ្ញុំបានដែរដើម្បីបងប្អូនជ្រើសរើសដោយខ្លួនឯងបានសម្រាប់ខ្ញុំមួយដែលស្រួលជាងគេហើយងាយស្រួលដាក់ពាណិជ្ជកម្មជាងគេងាយស្រួលក្នុងការ set up Google Search Console ឬក៏ Webmaster Tool ឬក៏ Analytics របស់ Google ដើម្បីឲ្យ Search Engine របស់ Google អាចរកឃើញនៅក្នុង Google Search គឺខ្ញុំចូលចិត្តប្រើ Weebly ជាងគេបាទហើយក៏យើងអាចងាយស្រួលក្នុងការដាក់ពាណិជ្ជកម្មគ្រប់កន្លែងដែលយើងចង់ដាក់បានងាយស្រួលជាងwebsite ផ្សេងផងដែរបាទប៉ុន្តែលក្ខណៈស្រស់ស្អាតនោះគឺមិនឈ្នះ WordPress ទេបងប្អូនណាអញ្ចឹង WordPress មានអ្វីច្រើនដែលបងប្អូនអាចធ្វើបានអញ្ចឹងវាមានលក្ខណៈស្មុគស្មាញជាង Weebly អញ្ចឹងផ្សេងនេះគឺសិតតែយើងងាយស្រួលបានទាំងអស់ធ្វើបានទាំងអស់គ្រប់គ្នាបងប្អូនអញ្ចឹងថ្ងៃណាមួយយើងនឹងធ្វើវីដេអូមួយដាច់ពីគ្នាបាទប៉ុន្តែថ្ងៃនេះខ្ញុំពេញចិត្តទៅលើ Weebly ដែលខ្ញុំបាទចូលចិត្តនិងងាយស្រួលទាំងរូបភាពទាំងរចនាទាំង interface ទាំង mobile និងទាំង desktop គឺអាចទទួលយកបានទាំងស្រុងតែម្ដងបាទអញ្ចឹងបងប្អូនអាចជ្រើសរើសខ្លួនឯងមួយណាក៏បានដែរប៉ុន្តែថ្ងៃនេះខ្ញុំនឹងបង្ហាញអំពី Weebly ទាំងអស់គ្នាបាទអញ្ចឹងមុននឹងចូលដល់ការបង្ហាញនៅ Weebly ហ្នឹងគឺសូមបងប្អូនជួយ subscribe ខ្ញុំបាទម្នាក់មួយបងប្អូនដើម្បីជាការលើកទឹកចិត្តបាទហើយនេះគឺជាផ្ទាំង website របស់ Weebly អត់ទាន់ log in ទេបងប្អូនបាទខ្ញុំសូមបង្ហាញដាច់ពីគ្នាហើយមួយទៀតនោះគឺ WordPress.com បាទអញ្ចឹងបងប្អូននេះ WordPress.com នេះគឺមានលក្ខណៈស្អាតល្អដូចគ្នាហើយនឹងមាន team ជាច្រើនរាប់មិនអស់ដែលយើងអាចជ្រើសរើសបានមកដាក់ក្នុង website របស់យើងច្រើនជាង Weebly ទៅទៀតបាទយើងអាច download បានហើយមួយទៀតនោះគឺ Blogger ជារបស់ក្រុមហ៊ុន Google ហើយនឹងនេះបងប្អូនអាចឃើញវាមានលក្ខណៈផ្សេងគ្នាប៉ុន្តែមិនសូវជាស្រស់ស្អាតប៉ុន្មានទេបងប្អូនគឺសាមញ្ញបំផុតប៉ុន្តែយើងអាច download theme ចេញមកពី website ផ្សេងដើម្បី install ចូលក្នុង website របស់យើងបានបាទហើយមួយទៀតគឺ Wix site នេះគឺជា Wix site ដែលយើងអាចបង្កើត free បានដូចគ្នានេះគឺជារូបភាពដែលយើងឃើញការឧទាហរណ៍របស់គេបាទ
យើងមិនចង់បង់លុយយើងអាចយកជា subdomain ដែលមានកន្ទុយ Wix នៅកន្ទុយ Wix sites ណាហើយមួយទៀតនោះគឺ website របស់Jimdo គឺយើងអាចបង្កើត website free បានដូចគ្នានេះបងប្អូនណាគឺនៅកន្លែងនេះជាភាសា Dutch ខ្ញុំដាក់ជាភាសាអង់គ្លេសបាននៅកន្លែងនេះបានអញ្ចឹងខ្ញុំក៏មានការបង្កើតក្នុងនេះដែរគឺស្រួលមែនតើបងប្អូនជាលក្ខណៈ blogger ជាលក្ខណៈ website ឬក៏អ្វីៗផ្សេងទៀតអញ្ចឹងយើងមិនបាច់ខ្វល់ទេថ្ងៃក្រោយយើងនឹងរៀនមួយផ្សេងគ្នាបើសិនជាបងប្អូនណាចង់ដឹងខ្ញុំនឹងបញ្ចេញឲ្យបងប្អូនមើលថាធ្វើយ៉ាងដូចម្តេចបានអញ្ចឹងខ្ញុំបិទចេញដើម្បីកុំឲ្យវាកាំងកុំព្យូទ័ររបស់ខ្ញុំដោយសារកុំព្យូទ័រខ្ញុំមានកម្លាំងតូចបាទអញ្ចឹងយើងមកចូលក្នុង website Weebly ទាំងអស់គ្នាមុននឹងយើងអាចធ្វើបានគឺយើងត្រូវ sign up សិនណាបងប្អូនប៉ុន្តែខ្ញុំបាន sign up រួចហើយអញ្ចឹងខ្ញុំគ្រាន់តែ sign in ទេបងប្អូនណាអញ្ចឹងយើង sign in តាម Google Gmail របស់យើងទៅបើសិនជាបងប្អូនមានអញ្ចឹងខ្ញុំមានរួចហើយអញ្ចឹងខ្ញុំ sign in យកតែម្ដងក្នុង Gmail បាទអូខេឥឡូវខ្ញុំមាន Gmail ហើយរួចរាល់អស់ហើយបាទហើយយើង website នោះក៏ខ្ញុំបានដាក់នៅក្នុងនឹងបង្កើតបានមួយដែរហើយបាទបងប្អូនណាចាំមើល plate តើបានដំណើរការទេឥឡូវចូលមកដល់ហើយបាទនេះគឺយើងប្រើជាលក្ខណៈwebsite ដែល free អញ្ចឹងយើងអាចទទួលបានកន្ទុយខំតទេគឺវាជាប់ពាក្យថា Weebly បើសិនជាយើងចង់បានអត់មាន Weebly យើងអាច upgrade នេះក៏បានយើងអាចទិញយើងចុចកន្លែងនេះទៅយើងបដូរទៅយើងទិញdomain វាតែម្ដងបាទអញ្ចឹងខ្ញុំអត់យកទេដោយសារខ្ញុំប្រើរបស់ free ទេហើយវាមានលក្ខណៈជារៀងរហូតមិនលុបរបស់យើងចោលនៅថ្ងៃណាមួយនោះទេបាទគឺជាប់រហូតនៅទីនេះបាទអញ្ចឹងយើងគ្រាន់តែ edit ដោយសារខ្ញុំបានធ្វើវារួចម្ដងហើយខ្ញុំបង្កើត website នេះជាលក្ខណៈ blogger យើងអាច post ជារៀងរាល់ថ្ងៃបានអ្វីដែលយើងចង់ post ដូចជា Facebook អញ្ចឹងដែរប៉ុន្តែវាជាលក្ខណៈ website អញ្ចឹងបងប្អូនគ្រាន់តែចុចនៅលើកន្លែងនេះមកនេះគឺ edit បងប្អូននឹងអាចធ្វើការ edit លើ website របស់បងប្អូនបានថ្ងៃនេះគឺខ្ញុំចង់បង្ហាញពីភាពងាយស្រួលដែលថាបង្កើតមានភាពងាយស្រួលមែនទែនហើយយើងអាចជ្រើសរើស team របស់វាបានតាមចិត្តដែលយើងចង់បានយើងគ្រាន់តែជ្រើសរើសវាទៅបាទអញ្ចឹងខ្ញុំបានជ្រើសរើស team រួចម្ដងទៅហើយបាទគឺខ្ញុំមិនជ្រើសរើសទៀតទេគាត់ថានេះគឺជាផ្ទាំងដែលយើងធ្វើការនៅក្នុង website របស់យើងគឺវាមានរាងដូចនេះបាទនេះគឺជា website របស់ខ្ញុំហើយនេះគឺជាផ្ទាំងពាណិជ្ជកម្មដែលខ្ញុំបានដាក់អញ្ចឹងបានថាយើងបង្កើត website មកក៏មិនអត់ប្រយោជន៍ទាំងស្រុងដែរគឺយើងដាក់ផ្ទាំងពាណិជ្ជកម្មបានដើម្បីទទួលបានលុយបន្តិចបន្តួចពី website បើសិនជាគេប្រើប្រាស់ website របស់យើងច្រើននោះក៏យើងទទួលបានលុយមកច្រើនដែរប៉ុន្តែសម្រាប់ website យើងបង្កើតភ្លាមអញ្ចឹងគឺมันងាយទេបាទបងប្អូនអញ្ចឹងខុសពី AdSense គឺត្រូវការ view ច្រើនណាចាប់ពីប្រមាណ 1000 view ឡើងទៅអញ្ចឹងទើបអាច request ដាក់ផ្ទាំង ads នៅកន្លែងនេះបានឬក៏តាមកន្លែងណាដែលយើងចង់បានប៉ុន្តែมันងាយទេត្រូវយើងធ្វើយូរដើម្បីឲ្យមាន view ច្រើនសិនណាប៉ុន្តែសម្រាប់ពាណិជ្ជកម្មមួយនេះគឺយើងបង្កើតភ្លាម website ភ្លាមគឺយើងដាក់បានភ្លាមតែម្ដងមិនចាំបាច់ចាំយូរទេបាទបងប្អូននេះ
ដូចឃើញផ្ទាំងនេះស្រាប់ហើយគឺផ្ទាំងពាណិជ្ជកម្មទេណាបងប្អូននេះគឺជាផ្ទាំងដែលខ្ញុំបានធ្វើហើយនេះគឺជាផ្ទាំង post របស់ខ្ញុំបាន post ពីរ post រួចទៅហើយបាទអញ្ចឹងខ្ញុំព្យាយាម post បន្តទៅទៀតដើម្បីទទួលបានអ្នក viewer ខ្លះៗដែរអញ្ចឹងបើសិនជាបងប្អូនចង់តាមដាននៅលើផ្ទាំង website នេះគឺជា website របស់ខ្ញុំក៏វាភ្ជាប់ជាមួយនឹង YouTube channel របស់ខ្ញុំដែរបាទអញ្ចឹងនេះគឺជាផ្ទាំងwebsite developer របស់ខ្ញុំរបស់ YouTube របស់ខ្ញុំណាបងប្អូនអញ្ចឹងវាមិនមានពិបាកអីទេឧបមាថាយើងចង់ផ្លាស់ប្ដូរអក្សរគឺយើងគ្រាន់តែវាយយកតែម្ដងឬក៏យើងកែកន្លែងណាខុសកន្លែងណាយើងកែកន្លែងនោះតែម្ដងបាទបងប្អូនគឺមិនពិបាកទេដូចថាកន្លែងនេះយើងវាយខ្វះអក្សរ R មួយអញ្ចឹងយើងក៏វាយថែមអញ្ចឹងទៅហើយខ្ញុំចុច publish ដើម្បី publish ហើយបើយើងចង់មើល website របស់យើងថាវាមានរូបរាងដូចម្ដេចយើងគ្រាន់តែចុចកន្លែងនេះទៅយើងអាច preview បានហើយនេះគឺជាផ្ទាំង website preview របស់ខ្ញុំដែលខ្ញុំបានធ្វើហ្នឹងឈ្មោះដូច YouTube ដែរគឺឈ្មោះហ្នឹងដូចគ្នាបាទនេះគឺជាផ្ទាំងពាណិជ្ជកម្មដែលខ្ញុំបានដាក់បាទហើយនេះគឺជាផ្ទាំង post ដែលចេញបន្តគ្នា10 post នៅខាងក្រោមបាទបើសិនជាមានថ្មីទៀតយើងដាក់ទៀតបាទអញ្ចឹងខ្ញុំអត់ទាន់បានដាក់ច្រើនទេបាទអញ្ចឹងគឺយើងមកមើលក្នុង builder របស់យើងអញ្ចឹងបងប្អូនបើសិនជាបងប្អូនចង់ថែមអត្ថបទបងប្អូនគាត់អូសអត្ថបទពីកន្លែងនេះមកនេះ text ដាក់នៅកន្លែងណាដែលបងប្អូនចង់ដាក់ណាបាទដាក់ហើយយើងសរសេរអក្សរឬក៏យើង copy យកពីកន្លែងណាមកដាក់មកគឺវាមានលក្ខណៈបែបហ្នឹងបងប្អូនណាបាទបើសិនជាបងប្អូនមិនបានសរសេរគឺបងប្អូនត្រូវតែអីគេបងប្អូនត្រូវតែ copy មកអញ្ចឹងបើបងប្អូនបានសរសេររួចហើយបងប្អូនមិនចាំបាច់ទេខ្ញុំអូសមកមិញនឹងរត់ទៅដល់ណាបងប្អូនដូចជាអត់ឃើញកៀងបាត់ហើយមើលទៅនេះអានេះគឺ space divider ទេហើយអត្ថបទមិញអត់ដឹងរត់ដល់ណាទេវាភាសាកុំព្យូទ័រខ្ញុំយឺតបងប្អូនវារាំងយឺតណាចឹងយើងអាច edit home screen របស់យើងបានដូចផ្ទាំងពាណិជ្ជកម្មនេះជាដើមបើសិនជាយើងចង់ឲ្យចេញនៅចំប្លោះកណ្ដាលយើងគ្រាន់តែចង់ edit វាមកគឺយើងដាក់នៅកណ្ដាលនៅកន្លែងនេះយើងទៅថែមកូដវាតិចតួចបងប្អូនណាមិនពិបាកទេស្រាប់តែយើងអាចធ្វើបានដោយខ្លួនឯងមិនចាំបាច់ពឹងគេឲ្យធ្វើឲ្យទេបាទយើងដាក់ពាក្យកណ្ដាលបើកណ្ដាលបិទមកវិញមកអញ្ចឹងយើងនឹងបានចេញនៅកណ្ដាលហើយបាទអូខេឥឡូវវាចេញនៅកណ្ដាលកៀងបាត់បងប្អូនហើយចាំតិចណាចាំតិចកៀងមក publish ទៅម្ដងបាទហ្នឹងណាចឹងយើងមើលក្នុង preview របស់យើងថាវាចេញនៅកណ្ដាលក៏អត់បាទឥឡូវមកកណ្ដាលហើយនេះឃើញទេវាចេញនៅកណ្ដាលមិញគឺចេញនៅគៀនខាងនេះបាទយើងអត់បានដាក់កណ្ដាលចឹងបើសិនជាយើងចង់ដាក់ពាណិជ្ជកម្មយើងត្រូវយកកូដពាណិជ្ជកម្មរបស់យើងមកដាក់មកបងប្អូនខ្ញុំជួយឲ្យចេញមកវិញសិនដោយសារវាកៀងមកហើយអត់ឃើញសូមជាស្រ័យបងប្អូនដោយសារអ៊ីនធឺណិតខ្ញុំយឺតពេកអត់លឿនចឹងវាដើររៀងយូរបងប្អូនណាបាទអូខេសាំម្ដងទៀតយឺតបងប្អូនអ៊ីនធឺណិតខ្ញុំយឺតមែនតើបាទអញ្ចឹងនេះគឺជា tool ទាំងអស់របស់ Weebly ហើយមិនមានអ្វីពិបាកទេបងប្អូនគឺ tool របស់វាស្រួលមែនតើក្នុងការប្រើប្រាស់វាមានដាក់ title វាមាន text វាមាន image វាមាន gallery វាមាន slide show វាមានអ្វីៗទាំងអស់ដែលយើងអាចអូសយកទៅដាក់នៅក្នុង website របស់យើងតម្ដងគឺយើងដាក់ drag and drop មកណាបងប្អូនហើយ
code គឺនេះកន្លែង code ដែលយើងដាក់វិកម្មបានគឺនេះ embed code នេះយើងយកកន្លែង embed code នេះមកដាក់មកហើយដោយសារវា error វាអត់ចេញវាអត់ចេញតែមកគឺ error ដោយសារវាកាំងអ៊ីនធឺណិតបងប្អូនបាទយូរបងប្អូនយូរមែនតើអ៊ីនធឺណិតមានបញ្ហាបងប្អូនណាចឹងសូមអធិស្ឋានបងប្អូនចឹងយើងសូមបញ្ចប់ត្រឹមនេះតែម្ដងដោយសារអ៊ីនធឺណិតវាកាំងក៏ថានេះគឺវាមានលក្ខណៈងាយស្រួលមែនទែនក្នុងការបញ្ចេញហើយនេះវាមានលក្ខណៈ mobile វាមានលក្ខណៈ desktop ឲ្យយើងមើលអញ្ចឹងបងប្អូនវាស្រួលវាចេញមកគឺមកអេមតែហ្មងចឹងយើងមើលនៅក្នុងទូរស័ព្ទយើងគឺវាចេញលក្ខណៈប្រភេទអញ្ចឹងឲ្យយើងមើលឲ្យឃើញអញ្ចឹងណាបាទនេះគឺលក្ខណៈ computer desktop ចេញមកប្រភេទនេះបាទចឹងវីដេអូក្រោយខ្ញុំនឹងបង្ហាញបងប្អូនតទៀតអំពីការ setting នេះកន្លែង setting SEO កន្លែង SEO នេះគឺសំខាន់បងប្អូនដើម្បី verify code របស់យើងក្នុង Google Analytics ហើយនឹង Webmaster Tool ដើម្បីឲ្យ Google យើង search ឃើញបាទនេះ Webmaster Tool នៅកន្លែងនេះណាបងប្អូននេះបងប្អូនមើលអត់ឃើញបងប្អូនមើលកន្លែងនេះណាខ្ញុំបរិយាបងប្អូននេះ Webmaster Tool ហើយនេះហ្នឹងហើយអញ្ចឹងខ្ញុំពិបាកបន្តិចឥឡូវខ្ញុំសូមបិទតែម្ដងបងប្អូនជាស្រ័យដោយសារមានបញ្ហាខាងអ៊ីនធឺណិតណាបងប្អូនណាអញ្ចឹងអរគុណច្រើនជម្រាបលាបងប្អូនបានអូយយ៉ាបងប្អូនកាំងបាត់ហើយអរគុណបាទជម្រាបលា